អី ជុះ អ៊ំ ត្រូវការអ្នកចាំអីទេ អូអត់អីទេអ៊ំចាំតែខ្លួនឯងទេព្រោះឃើញអ៊ំរៀងស្គម អត់អីទេខ្ញុំស្គមរងឲ្យសល់លុយច្រើនវិញហ៎អូនោះនោះពុនខ្ញុំមកមកនេះនេះនេះគេគេពុនខ្ញុំស្អាតហ៎ អឺនេះស្អាតទេ ពូអីពួកឯងថារកចិញ្ចឹមមេអូនណារត់ហាត់ប្រានមិញនោះ អូអា ចាំណា រត់ចាំពីណាហាត់ប្រានណា មានណាខ្ញុំរកចាំគាត់គាត់នៅមួយគេ ហេតើមិញលឺសតថាមិនអូនមិញ នេះអូន នេះ ណា បងហ្នឹង អូនឯងហ្នឹងឯងហ្នឹង ខ្ញុំខ្ញុំខ្ញុំណា ដើរហាត់ប្រានក៏មកភ្លឺមកភ្លើ អើ អឺមកដល់យកលេខទូរស័ព្ទបងទេហើយនៅខ្វះខាតលុយកាក់អី ចំ ចឹង លំហ្នឹង បាទ លំហ្នឹង មក មានមិនក្មេងៗនៅក្នុងបរិយហ្នឹងអើយឆ្វល់ម្នាក់ម្នាក់ដល់ពេលបានផ្ទះនៅស្រួលដីសំណុកអត់ងើបហាត់តាអីប្រយ័ត្នឈឺងាប់អស់ទៅចុះហេហ៊ីងឯងកែបនេះហ៊ីងអូអ៊ំ ខ្ញុំមិនកែបហ៊ីហ៊ីគ្រាន់បើជាពួកអាចាញ់ចេក ចាច់ចេកមានចាច់ចេកទេក្នុងប្រៃយើង មានមានដែរតនតននេះគាត់ញ័រ ហើយបដ ாய் ខ្លួនបដ ாய் ដល់ហ្នឹងឡើងហើមស្ពីងហ្នឹង ហើយ អត់ហាត់តាអី អត់អីទេសំខាន់គឺហើមហើមមិនហើមស្ពីមិនស្ពីសំខាន់សុខភាព អូហើយ ខ្លះស្វិតហ្នឹងវាសុខភាពយ៉ាប់ជាងហើមទៀត មានអីយ៉ាប់ទេវាចឹងហើយដោយសារយើងអ្នកបំរើគេដល់វាចឹងទៅវាមើលទៅវាអត់មានពេលហាត់ប្រាណវាក៏ហើមផលទៅទៅយ៉ាអាស៊ីតឡើងអាស៊ីតឡើងផ្ទុះអានោះផ្ទុះផ្ទុះផ្ទុះ ហ្នឹងអាស៊ីតផ្ទុះផ្ទុះមើលបិនហើយ ផ្ទុះហ្នឹងអូពោះពោះឡើងឡើងងាប់ទុះបែកអាចពេញនឹងឡើយហើយអឺអត់អីទេថៃអូអត់មានពាក់របស់របរការពារខ្លួនទេ អត់ អូចឹងហើយយើងអ្នកបំរើគេចឹងហើយទៅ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 ហាត់មួយគ្នាហ្នឹងខ្ញុំរត់តែគ្នាទេខ្ញុំ អត់បានជាគ្នាចឹងល្អអត់ធ្ងន់ទេ អត់អីទេ មិនចាំមិនអី អូន អ៊ំ អឺនៅក្នុងមិនអ៊ំទេនេះបងបងដែរទេបានអ៊ំ មកខ្ញុំ អូអូតាអូមានលុយទិញនៅបរិយណាតា ណាតាណា ញ៉ាំ អ៊ំតាតាណាខ្ញុំក្មេងណា ពូអ่ะ ក្មេងអីទេឡើងយ៉ាយក្មេងទៀត ហែមកក្មេង ទេតានឹងតាគាត់គាត់ចាស់ហើយទេអូនអនសេរីបងបងនេះបងបងនេះនេះអ៊ំ អត់ចេះមើលមនុស្សគេមើលតែស្នាមជ្រួញតែមើលដល់ចាស់ក្មេង ទេអញអត់មានជ្រួញអីទេ ខ្ញុំជ្រួញមកណាខ្ញុំហាត់ប្រានដល់មិនសូវដែរទេខ្ញុំហាត់មកទូភ្លឺ ចឹងមករៀងស្គមអ៊ំមើលទៅរៀងស្គម អែមអូន ចាចា នៅក្នុងបរិយយូរ ចានៅយូរហើយតាអ៊ំ ត្រូវការអ្នកចាំអីទេ អូអត់អីទេអ៊ំចាំតែខ្លួនឯងទេព្រោះឃើញអ៊ំរៀងស្គម អត់អីទេខ្ញុំស្គមរងឲ្យសល់លុយច្រើនវិញហ៎ អូ មកមកហាត់ទៅមួយគ្នាមកមក ចាចាអ៊ំ អើយទៅ ទៅ ទៅ អ៊ំ ជាមួយគ្នា ឲ្យទៅឃើញផ្ទះខ្ញុំមកចង់និយាយចឹងផ្ទះខ្ញុំអូ ចឹង អត់អីអ៊ំចេញទៅ ចង់ឃើញផ្ទះដែរណា ហ្នឹងហ្នឹងមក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 និយាយទៅខ្ញុំមិនអួតទេបាទមកនៅបរិយនេះអ្នកដែលទិញផ្ទះថ្លៃជាងគេមានខ្ញុំហ្នឹងហើយ អឺ ជិត100000ដុល្លារ អូយអីដល់ប៉ុណ្ណឹង អូជិត100000នេះផ្ទះខ្ញុំហ្នឹងហ្នឹងហ្នឹង ចាយ៉ាងមក អូនោះនោះពុនខ្ញុំមកមកនេះនេះនេះគេគេពុនខ្ញុំស្អាតហ៎ អឺនេះស្អាតទេ ពូអីពួកឯងថារកចិញ្ចឹមមេអូនណារត់ហាត់ប្រានមិញនោះ អូអា ចាំណា រត់ចាំពីណាហាត់ប្រានណា មានណាខ្ញុំរកចាំគាត់គាត់នៅមួយគេ ហេតើមិញលឺសតថាមិនអូនមិញ នេះអូន នេះ ណា បងហ្នឹង អូនឯងហ្នឹងឯងហ្នឹង ខ្ញុំខ្ញុំខ្ញុំណា ដើរហាត់ប្រានក៏មកភ្លឺមកភ្លើ អើ មកដល់យកលេខទូរស័ព្ទបងទេហើយនៅខ្វះខាតលុយកាក់អី ចំ ចឹង លំហ្នឹង បាទ លំហ្នឹង មក មានមិនក្មេងៗនៅក្នុងបរិយហ្នឹង យកលេខទូរស័ព្ទមិន គីឡូវាមានភេអសនអនក្រយើងជួយគ្នាភ្លាមភ្លាម ណែណែណែក្បាលកញ្ចាស់ចាស់អស់ហើយ អត់អីមិញថាចង់ចំហ៎ នេះឯងចាប់បង្ងាប់អញឡើង ដោយដោយចឹងអញអើយ ក្បាលកចាស់ចាស់មិនចាស់តែក្បាលគាត់ទេ ចំតាមឈប់ហាត់ហើយ អត់ទេបងថាហៅទៅលេងផ្ទះគាត់ ចាំផ្លែត អត់មានទៅទេចប់ទេ អាទៅមកផ្លែតតែមកអូន លែទៅមើលផ្ទះគាត់ ទៅលេងចាំបងឯង ហ្នឹងហ្នឹងហើយ និយាយទៅមកទៅយកលេខបានហើយបានគាត់មកវិញ អីទៀតហើយ យកលេខគាត់នេះអ្នកនៅបរិយមួយគ្នាអញហើយឯងចាប់ចាប់យកងាប់អញ មាត់អើយមាត់ អត់ឯងនៅផ្ទះទៅមកបងទៅលេងផ្ទះគាត់ផ្លែទេ ណែផ្លែ ទៅ តទេ ហើយទៅហើយបញ្ញាមកវិញណា បាទ អត់មានហួសទៅណាទៅណីទេ ចាំណាតែ ទៅខ្លួនឯងនេះស្លូតដល់មក អូអាឯងមីងងាត់ធ្វើមីងងាប់អញ អើយអាណែមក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  ហេទៅណាទៅចូលផ្ទះគេងាត់អូយហេហេទៅចូលផ្ទះគេទៅអី ទេផ្ទះខ្ញុំតា ផ្ទះគាត់ទេ ផ្ទះខ្ញុំតា អីនៅមួយគេនៅ នៅមួយគេមិនផ្ទះខ្ញុំឥឡូវចូលឲ្យចូលមើល ផ្ទះគាត់មកផ្ទះមកគាត់មកចាស់ផ្ទះមក អីមិនចេះ មែន មកមកកុំខាច់ចិត្តខាច់តាមមក ផ្ទះគាត់មិនមានតែមួយកន្លែងទេណាពូ អាណាដឹងអាឃើញអត់ពូមួយអញស្មាន មក អានេះទូចផងនៅអាធំធំ3 4ទៀត មកមកឆ្ងល់ដែរបើអាមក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 គ្រួយមកអាចូលមកចូលមកមកចូលមក ដល់អូយដល់ឃើញផ្ទះធំស្អាតចង់ខ្លាច អាចូលមកអើមិនដែរគួយអើ ពូដូចប៉ាល់ប៉ាល់វិញពូ មិន បងផ្ទះធំហើយចេះដើររើសថ្មវិញមួយឆ្នៃតាំងបានស្អាតមក ចឹងបានថាក្រូចឯងមិនស្គាល់ បាទ ឥឡូវខ្ញុំប្រាប់ចោះណា មិនថ្មឯណាពូ នេះជាត្បូងកម្រ ចុះ ត្បូងកម្រមួយគេហៅថាបើឈ្មោះវិញហៅឈ្មោះថាជាត្បូងកែវបៃតង បាទ បងកែបៃតង បាទ បើអាយុកាលវិញរាប់លានឆ្នាំមកហើយមិនមែនតែយកដីដូចក្រូចឯងថាស្អីដុំថ្មមែនទេរបស់ថារបស់កម្រណា កម្រហីផ្ទះខ្ញុំក៏មានដែរ ផ្ទះអត់មានទេ បាទអាហើយមិនតែប្រើឥឡូវទេគេប្រើតាំងពីបរមបុរាណមកហើយ ចឹង បាទហើយគេយកឆ្នៃធ្វើជារូបសំណាកក៏បានគ្រឿងអលង្ការក៏បានហើយបើមិនចឹងទេនេះយកមកតាំងដូចចឹងមើលទៅថ្លៃថ្នូរហ្មង និយាយរួមដែលខ្ញុំនេះទិញយកមកនេះតែស្អែនេះខ្ញុំចង់បានហុងស៊ុយរបស់ខ្ញុំនិយាយរួមថាងៅហេងចិនថាងៅហេងតែរកអីគេទៅបានទៅចាក់ទៅជុំរស់ស៊ីមានបានយល់ទេ បាទផ្ទះខ្ញុំធំដែរតែអត់មានអីវិលវឹងខ្ញុំចូលខ្ញុំចង់ទិញទៅទិញទិញនៅណា អីទៅប្របាក់អីពូពូឯងឆាចូលក្នុង page Green Jasper Cambodia មកពូឯងចង់ទិញប្រហែលតោនមិនខ្វះទេ ចឹង បាទ អូចឹងយើងចង់តាក់ទងទិញអីយើងឆាតចូល page Green Jasper Cambodia បាទ អូខ្ញុំឃើញបងឯងអូនឯងស្មានអាក្រអត់ អញ្ចឹងបានថាមនុស្សគេមិនដែលឲ្យវាយតម្លៃមនុស្សទេឃើញទេខោមខោអើអើចិត្តថៃផ្ទះខ្ញុំតម្លៃ100000តែផ្ទះគេប៉ុណ្ណាប៉ុណ្ណេះគេអត់អួតផង អូក្រតែខ្ញុំបើសិនលោកអ្នកចង់ជាវត្បូងកែវបៃតងសូមឆាតទៅកាន់ Page Green Jasper Cambodia